ួស្តីអស់លោកអ្នកនាងកញ្ញានិងមិត្តស្ដាប់ជាទីមេត្រីនេះជាទំព័រកិច្ចព្រមព្រៀងប៉ារីសភាគទី5ហេតុអីបានជាខ្ញុំបានខំយកកិច្ចព្រមព្រៀងប៉ារីសមកលាតត្រដាងនៅពេលនេះម្យ៉ាងយើងត្រូវការអនុវត្តតាមកិច្ចព្រមព្រៀងប៉ារីសម្យ៉ាងខ្ញុំបានសង្កេតឃើញថាបងប្អូនភាគច្រើនដែលតែងតែនិយាយថាចង់ឲ្យមានការអនុវត្តតាមកិច្ចព្រមព្រៀងប៉ារីសក៏ប៉ុន្តែគឺថាបងប្អូនទាំងអស់នោះបានយល់ទេបានឃើញទេបានអានទេតើកិច្ចព្រមព្រៀងប៉ារីសថាម៉េចខ្លះបងប្អូនឆ្លើយថាអត់អត់មានសិភៅអានអត់ដឹងថាកិច្ចព្រមព្រៀងប៉ារីសនោះមានន័យថាម៉េចសោះខ្លះទេនេះហើយជាទម្លាប់មិនល្អរបស់យើងយើងឮតែគេថាកិច្ចព្រមព្រៀងប៉ារីសកិច្ចព្រមព្រៀងប៉ារីសក៏ចេះតែគ្រប់គ្រងក៏ចេះតែហៃអើតាមគេតែមិនដឹងថាកិច្ចព្រមព្រៀងប៉ារីសនោះមានន័យថាម៉េចសោះទេដូច្នេះការដែលចេះតែគ្រប់គ្រងការដែលចេះតែហៃអើតាមគេនេះមិនមែនជារឿងល្អទេត្រង់ហ្នឹងហើយដែលខ្ញុំយកកិច្ចព្រមព្រៀងប៉ារីសមកលាតត្រដាងមកពន្យល់មកបកស្រាយដើម្បីឲ្យដឹងថាតើតាំងពីឆ្នាំ1991មកដល់ឆ្នាំ2015-2016នេះយើងបានធ្វើអីខ្លះកិច្ចព្រមព្រៀងប៉ារីសមានន័យថាម៉េចហើយបានធ្វើអីខ្លះបើបានធ្វើហើយយើងទទួលស្គាល់យើងគ្រប់គ្រងថាបានធ្វើហើយប៉ុន្តែបើមិនទាន់បានធ្វើទេយើងត្រូវធ្វើគឺយើងនាំគ្នាធ្វើព្រោះកិច្ចព្រមព្រៀងប៉ារីសជាកិច្ចព្រមព្រៀងរបស់យើងមិនមែនជាកម្មសិទ្ធិរបស់អ្នកណាម្នាក់ឡើយលោកមុនខ្ញុំបានជម្រាបហើយអំពីដើម្បីថែរក្សាអីគឺដើម្បីថែរក្សាអធិបតេយ្យភាពចឹងយើងមើលដូចម្ដេចដែលហៅថាអធិបតេយ្យភាពអធិបតេយ្យភាពគឺភាពជាធំភាពជាម្ចាស់ចឹងយើងមើលសពថ្ងៃនេះខ្មែរបានធ្វើជាម្ចាស់នៅកម្ពុជាទេបានធ្វើជាធំនៅលើកម្ពុជាទេប៉ុន្តែអត់បានធ្វើជាម្ចាស់ស្រែម្ចាស់ដីម្ចាស់ចម្ការទេគេប្លន់យកអស់ហើយនេះបញ្ជាក់ថានៅកម្ពុជាមិនទាន់មានអធិបតេយ្យភាពទេមួយទៀតដើម្បីរក្សាឯករាជ្យដូចបណ្ឌិតដែលហៅថាឯករាជ្យឯកប្រែថាមួយរាជប្រែថាអំណាចឯករាជ្យប្រែថាអំណាចតែមួយចុះអំណាចតែមួយយ៉ាងម៉េចបើមួយថ្ងៃនោះហ៊ុនសែននិយាយថាខ្លួនជាអាយ៉ងវៀតណាមធម្មតាអាយ៉ងត្រូវធ្វើតាមចវាយអាយ៉ងវៀតណាមគឺត្រូវធ្វើតាមចវាយវៀតណាមអញ្ចឹងបើអ្នកដឹកនាំធ្វើតាមចវាយជាជនជាតិវៀតណាមឯណោះទៅហើយតើវាមានឯករាជ្យពីត្រង់ណាដូច្នេះបានសេចក្តីថាកម្ពុជាមិនទាន់មានឯករាជ្យទេពីព្រោះអ្នកដឹកនាំជាអាយ៉ងរបស់គេមួយទៀតដើម្បីរក្សាបូរណភាពស្អីទៅបូរណភាពបូរណៈបើសិនណាជាលោកអ្នកទាញណឲ្យទៅស្ដាំបន្តិចហើយដាក់ស្រាអាលើរោបានសេចក្តីថាបុរាណបូរណៈបានន័យថាបុរាណបុរាណបានន័យថាដើមបានន័យថាមុនពីដើមមកបូរណភាពទឹកដីរបស់យើងគឺស្អីគឺអន្តរជាតិបានទទួលស្គាល់ពីឆ្នាំ1962បានទទួលស្គាល់ព្រំដែនបើចឹងឥឡូវនេះមានទេមានការទទួលស្គាល់ពីប្រទេសជាតិខាងទេអត់ទេបើឃើញតែព្រំដែនមុខអាណាបើឃើញតែរុញទៅនោះបើឃើញតែទាញមុនណេះបើឃើញតែតំបន់សបូរណភាពទឹកដីខ្មែរឯណាដែលមានតំបន់សនោះអត់មានទេដូច្នេះមកទល់ពេលនេះកម្ពុជាអត់ទាន់មានអធិបតេយ្យភាពទេអត់ទាន់មានឯករាជ្យទេហើយក៏អត់ទាន់មានបូរណភាពទឹកដីដែរដូចបងប្អូនឃើញស្រាប់ហើយកំពុងតែឈោះគ្នាអំពីរឿងព្រំដែនអំពីរឿងបោះបង្គោលរញ៉េរញ៉ៃមិនចេះចប់មិនចេះហើយដូច្នេះសរុបមកមកទល់ពេលនេះ24ឆ្នាំហើយមិនទាន់បានអនុវត្តកិច្ចព្រមព្រៀងប៉ារីសតាំងពីសន្លឹកទី1ម្លេះតាំងពីទំព័រទី1នឹងម្លេះឃើញទេមកទល់ពេលនេះកម្ពុជាអត់ទាន់មានអធិបតេយ្យភាពអត់ទាន់មានឯករាជ្យអត់ទាន់មានបូរណភាពទឹកដីទេដូច្នេះកិច្ចព្រមព្រៀងប៉ារីស
มันต้นบ้านอาณาวัตตั้งปีตุ่มปัวตีมวยนั่นแหละแล้วยังมือต่อตะเตียนกิจพรมเพียงปารีจังบ้านไอ้เนี่ยได้เต้าสิเงี้ยกิจพรมเพียงปารีบ้านสกนัยถ้าจังสตาลังวิ่งนึ่งจังไทยหรือซาสันตะเพียบในกัมพูชีจังจุ่มรุ่งปองรูปปองรูมจีนนึ่งเขียนเนี่ยอ้อยประชีชนกัมพูชีปราปราศสวายัดสำไรตามรุ่ยกาบชนนลอยเสรีนึ่งตรำเต้าสับไทยมันเซาปราเปียขาดตรำเต้าที่คือจานปราเปียท้ายุติทั่วคือลอยเสรีนึ่งยุติทั่วตามเป็ดตรำเต้าเชี่ยเพศาขมายยุติทั่วเชี่ยเพศาบาลียุติทั่วปลายขาตรำเต้าหนุ่มไอ้ก็ใช่ไหมยังท้าบชนนลอยเสรีนึ่งตรำเต้าเกาะบ้านถ้าบอชนอตโดยเสรีหนึ่งยุติตัวกับบ้านเมียนในโดยเคลียร์โดยใช้ยื่นเป็นเมื่อจำนวนหนึ่งเมื่อตายยื่นเมียนเต้ซ้อนสิเพียบเนี่ยเต้าสิเงี้ยไก่โปร่งปริงปารีคือโดยสายโดยสายจองบ้านซ้อนสิเพียบยังยื่นเมื่อสับไงเมียนซ้อนสิเพียบที่จะมานะอดเมียนเต้ทำไมนี่ชมสู่เต้าบางปอนตามหรือเยอะพอสมบกมุมสุธานกรรมปุจิเมียนซ้อนสิเพียบที่บางปอนชายท่าอดเมียนซ้อนสิเพียบที่មានយុតិធម៌ទេបងប្អូនឆ្លើយថាអត់មានយុតិធម៌ទេអញ្ចឹងយើងធ្វើការពិនិត្យកោះទៅទៀតតើសម្ដីរបស់បងប្អូនត្រូវឬខុសហើយលោកអ្នកក៏បានឮដែរហ៊ុនសែនថាម៉េចសុខថ្ងៃហ៊ុនសែនប្រើនយោបាយឈ្នះឈ្នះហេតុអីបានជាចាំបាច់ត្រូវប្រើនយោបាយឈ្នះឈ្នះបើកំពុងដណ្ដើមយកឈ្នះយកចាញ់បានន័យថាម៉េចបានន័យថាកំពុងមានសង្គ្រាមបើស្រុកកំពុងមានសង្គ្រាមបានន័យថាអត់មានសន្តិភាពបើវាមានសន្តិភាពគេមិនចាំបាច់ដណ្ដើមយកចាញ់យកឈ្នះគ្នាទេអានឹងទី1ហើយមួយទៀតយើងមើលបងប្អូនមកពីស្រុកខ្មែរសប្ដាហ៍ម្នាក់មកដល់ថាមកលេងហើយមកដល់តែងតែនិយាយថាថាឲ្យទៅស្រុកខ្មែរវិញទៅស្រុកខ្មែរមានសន្តិភាពហើយបើសន្តិភាពហើយហេតុអីក៏មិនទៅវិញខំធ្វើខ្លួនជាជនពីខ្លួនធ្វើអីខំធ្វើជាអ្នកមកសុំសិទ្ធិជ្រុកកោនតាមនយោបាយជនពីខ្លួនធ្វើអីមិនក៏មិនទៅវិញទៅនេះបញ្ជាក់ច្បាស់ថាស្រុកខ្មែរអត់មានសន្តិភាពទេប្រជាហ៊ុនសែនខំប្រើនយោបាយឈ្នះឈ្នះក៏បញ្ជាក់ច្បាស់ណាស់ថាស្រុកកំពុងមានសង្គ្រាមបើមានសង្គ្រាមគឺអត់មានសន្តិភាពបើមានសន្តិភាពគឺអត់មានសង្គ្រាមពីព្រោះសន្តិភាពនឹងសង្គ្រាមវាជាបដិបកសម្ដោយទឹះខាងលិចនិងទឹះខាងកើតពីផ្ទុយគ្នាដូច្នេះមកទល់ពេលនេះនៅកម្ពុជាអត់មានសន្តិភាពទេយើងមើលមួយចំណុចទៀតឲ្យប្រជាជនកម្ពុជាប្រើសិទ្ធិស្វ័យយ័តគឺសិទ្ធិរបស់ខ្លួនសម្រេចតាមរយៈនៃការបោះឆ្នោតដោយសេរីនិងយុត្តិធម៌មានការបោះឆ្នោតប្រមាណក្តារនេះសូម្បីតែសេរីទេយុត្តិធម៌ទេយើងមើលទាំងអស់គ្នាយើងមើលតាំងពីឆ្នាំ1993មកតើយុតិធម៌ទេតើសេរីទេវាអត់សេរីទេវាអត់យុតិធម៌ទេបើវាយុតិធម៌បោះឆ្នោតឲ្យគណៈបកហ៊ុនសែនឈ្នះហេតុអីក៏មាននាយករដ្ឋមន្ត្រី2ឃើញទេមិនដែលនរណាបោះឆ្នោតបានម្ដងនាយករដ្ឋមន្ត្រី2អញ្ចឹងទេនេះបញ្ជាក់ច្បាស់ថាអត់មានយុតិធម៌ទេហើយបោះឆ្នោតតមកទៀតក៏អញ្ចឹងមិនទាន់ទាំងបាក់ហាប់ឆ្នោតផងដឹងថានៅនេះឈ្នះដឹងថានៅនោះចាញ់បាត់ទៅហើយនេះម្យ៉ាងមុនពេលបោះឆ្នោតសិតទៅយកសរងយកវិជែងដល់សូកបើរវល់តែសូករវល់តែកាប់សម្លាប់គ្នារវល់តែគម្រាមកំហែងគ្នាអញ្ចឹងវាមានសេរីពីត្រង់ណាជាពិសេសបោះឆ្នោតបែបសមាមាត្រប្រជាជនអត់មានសិទ្ធិរើសអ្នកដឹកនាំទេគឺមានសិទ្ធិរើសតែគណៈបកប៉ុណ្ណឹងហើយគណៈបកគេរើសអ្នកដឹកនាំខ្លួនគេឧទាហរណ៍បោះឆ្នោតឲ្យគណៈបកកឈ្នះឆ្នោតឬជាប់ឆ្នោតដល់ពេលជាប់ឆ្នោតហើយគណៈបកកគេរើសអ្នកដឹកនាំខ្លួនគេគេរើសថ្ងៃនេះដាក់ឈ្មោះនេះថ្ងៃស្អែកឡើងគេចង់ដូរដាក់ឈ្មោះណាក៏បានព្រោះគេមានសិទ្ធិគេអត់ខុសទេព្រោះគេមានសិទ្ធិដោយសារយើងបោះឆ្នោតឲ្យគេត្រង់នេះហើយដែលបញ្ជាក់ថាការបោះឆ្នោតបែបសមាមាត្រអត់សេរីទេអត់យុត្តិធម៌ទេគឺមិនសេរីមិនយុត្តិធម៌តាំងតពីឆ្នាំ1993មកម្ល៉េះ
ដូច្នេះការបោះឆ្នោតនៅឆ្នាំ2018ខាងមុខនេះមិនបាច់ទេមិនបាច់បោះឆ្នោតទៀតទេព្រោះអត់សេរីនិងអត់យុត្តិធម៌ឡើយបន្តទៀតយើងមើលកិច្ចព្រមព្រៀងប៉ារីសមានទិសដៅយ៉ាងម៉េចអ្នកដែលទៅសញ្ញាលើកិច្ចព្រមព្រៀងប៉ារីសទៅក្នុងស្ថានភាពបែបណាគេទៅដោយមានជំនឿជឿជាក់ថាមានតែដំណោះស្រាយនយោបាយរួមមួយសម្រាប់ជំនួសកម្ពុជាទេគឺបានជាដំណោះស្រាយមួយយុត្តិធម៌និងយូរអង្វែងហើយនឹងរួមវិភាគទានដល់សន្តិភាពនិងសន្តិសុខក្នុងតំបន់និងអន្តរជាតិគេជឿអញ្ចឹងគេជឿថាកិច្ចប្រំពៃប៉ារីសនេះវាធ្វើឲ្យសន្តិភាពក្នុងតំបន់ស្អីទៅក្នុងតំបន់ត្រូវយល់ពាក្យមួយម៉ាត់មួយម៉ាត់ឲ្យអស់ស្អីទៅក្នុងតំបន់កម្ពុជាយើងនៅក្នុងតំបន់អាស៊ីភាគអាគ្នេយ៍គឺប្រទេសទាំង3នៅក្នុងប្រទេសទាំង3នេះគឺប្រទេសខ្មែរប្រទេសលាវនិងប្រទេសយួនហៅថាអាស៊ីភាគអាគ្នេយ៍នេះហៅថាតំបន់គឺតំបន់អាស៊ីភាគអាគ្នេយ៍បើអាស៊ីភាគអាគ្នេយ៍នេះវាបានសន្តិភាពក៏វាសន្តិភាពនៅក្នុងអន្តរជាតិដែរពីព្រោះអាស៊ីភាគអាគ្នេយ៍វាជាផ្នែកមួយនៃអន្តរជាតិនេះជាជំនឿដ៏មុតមមរបស់ហត្ថលេខីបើចឹងយើងមើលមើលមកទល់ពេលនេះតើមានសន្តិភាពទេមានយុត្តិធម៌ទេអត់មានទេនៅតែរញ៉េរញ៉ៃនៅតែវាយនៅតែមានសង្គ្រាមដោយសារអីដោយសារនៅតែវាយដោយសារនៅតែមានសង្គ្រាមទីមកពីអីមកពីមិនអនុវត្តកិច្ចព្រមព្រៀងប៉ារីសនេះឯងត្រង់ហ្នឹងហើយដែលពេលនេះយើងត្រូវតែនាំគ្នាយើងត្រូវតែរកវិធីធ្វើតាមកិច្ចព្រមព្រៀងប៉ារីសវិធីដោះស្រាយចំនួននៅកម្ពុជាមានហើយអ្នកខ្លះចេះតែរកវិធីថាធ្វើយ៉ាងម៉េចដោះស្រាយយ៉ាងម៉េចវិធីមានហើយគឺធ្វើតាមកិច្ចព្រមព្រៀងប៉ារីសតែយើងមិនព្រមនាំគ្នាធ្វើតាមយ៉ាងហើយបានជាយើងត្រូវតែនាំគ្នាធ្វើតាមចាប់តាំងពីពេលឥឡូវនេះទៅដើម្បីអីដើម្បីជាវិភាគទានដល់សន្តិភាពក្នុងតំបន់និងអន្តរជាតិមួយទាំងមូលជាពិសេសកុំឲ្យអន្តរជាតិគេឈឺក្បាលដោយសារតែរឿងយើងអន្តរជាតិបានឈឺក្បាលនឹងយើងច្រើនណាស់តាំងពីឆ្នាំ1954មកមកទល់ឆ្នាំ2015-16ហើយនៅតែមានរឿងនៅកម្ពុជាមិនចេះចប់ដូច្នេះដើម្បីបញ្ចប់បញ្ហានៅកម្ពុជាគឺត្រូវដោះស្រាយតាមនយោបាយរួមគឺកិច្ចព្រមព្រៀងប៉ារីសនេះឯងតទៅទៀតគឺដោយសូមស្វាគមន៍ស្វាគមន៍នៅទីនេះតាមន័យថាទទួលយកទទួលយកអីឯកសារក្របខណ្ឌថ្ងៃទី28សីហាឆ្នាំ1990ដែលបានព្រមព្រៀងទាំងស្រុងដោយភាគីកម្ពុជាស្ដាប់ឲ្យបានណាដោយភាគីកម្ពុជាមិនមែនដោយគណៈបកទេគឺប្រើភាគីដូច្នេះគណៈបកគ្រប់គ្នាកុំយកទូនីតិគណៈបកមកបន្លំបន្លំក្នុងរឿងកិច្ចព្រមព្រៀងប៉ារីសឲ្យសោះតែបានព្រមព្រៀងទាំងស្រុងដោយភាគីកម្ពុជាធ្វើជាមូលដ្ឋានសម្រាប់ដោះស្រាយនៃចំនួនកម្ពុជាហើយបន្តមកត្រូវបានយល់ព្រមជាឯកច្ឆន្ទដោយក្រមប្រសាសន្តិសុខតាមសេចក្តីសម្រេចចិត្តលេខ668ចុះថ្ងៃទី20កញ្ញាឆ្នាំ1990នឹងដោយមហាសន្និបាតអង្គការសហប្រជាជាតិតាមសេចក្តីសម្រេចចិត្តលេខ45/3ចុះថ្ងៃទី15តុលាឆ្នាំ1990ឃើញទេមុននឹងកើតកិច្ចព្រមព្រៀងប៉ារីសថ្ងៃ23តុលាឆ្នាំ1991មានការយល់ស្របមានការធ្វើជាឯកសារក្របខណ្ឌច្រើនណាស់មិនមែនធ្វើលេងលេងមិនមែនធ្វើដោយក្រិនតែអ្នកណាអួតថាខ្លួនបានដឹកនាំទាញសម្ដេចជានោះបញ្ជូកហ៊ុនសែនអីនឹងទេគឺត្រីភាគីបានធ្វើការនេះច្រើនដំណាក់ណាស់ដូច្នេះឯកសារក្របខណ្ឌមានស្រេចបាច់អស់ហើយដោយបានជម្រាបនៅខាងលើនេះស្រាប់គឺដោយស្វាគមន៍នៅទីនេះប
បានសេចក្តីថាទទួលយកជាផ្លូវការតាមទីដោយកាត់សំកល់កាត់សំកល់យ៉ាងម៉េចការបង្កើតឡើងនៅក្រមប្រជាជាតិជនខ្ពស់នៃកម្ពុជានៅសាកាតាថ្ងៃទី10កញ្ញា1990ជាអង្គការស្ថាប័នស្របច្បាប់និងជាប្រភពអំណាចតែមួយគត់នៅកម្ពុជាដែលនៅក្នុងទូទាំងដំណាក់កាលអន្តរកាលជាតំណាងតំកល់អធិបតេយ្យភាពនិងឯកភាពជាតិហើយដែលតំណាងកម្ពុជានៅបរទេសពេលទេត្រង់នេះហើយដែលខ្ញុំសុខចិត្តទទួលយកតំណែងជាប្រធានឧត្តមក្រុមប្រឹក្សាជាតិខ្មែរជាន់ខ្ពស់ដើម្បីអនុវត្តតាមកិច្ចព្រមព្រៀងប៉ារីសពីព្រោះមានតែឧត្តមក្រុមប្រឹក្សាជាតិមួយប៉ុណ្ណឹងដែលជាតំណាងឲ្យអធិបតេយ្យភាពកម្ពុជាសន្តិភាពកម្ពុជាឬក៏ជាប្រភពអំណាចតែមួយគត់សម្រាប់នៅក្រៅប្រទេសឬនៅលើឆាកអន្តរជាតិដូច្នេះសូមបងប្អូនយល់កន្លែងនេះឲ្យច្បាស់ក្រុមប្រឹក្សាជាតិជនខ្ពស់នៃកម្ពុជាកុំច្រឡំនឹងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិគឺមហាអំណាចទាំង5ដូចជាអាមេរិកបារាំងអង់គ្លេសអីជាដើមលោកអ្នកបានដឹងហើយរុស្ស៊ីអីជាដើមហ្នឹងនឹងគេហៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអង្គការសហប្រជាជាតិដូចជាលោកបានទីមួនមុននឹងធ្វើអីត្រូវទទួលបញ្ជាឬក៏ត្រូវមានការសម្រេចពីក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិជាមុនសិនទើបលោកបានទីមួនធ្វើតាមបានបើនិយាយឲ្យមែនទែនទៅដោយលោកអ្នកនៅអាមេរិកដឹងស្រាប់ហើយមានសមាគមផ្សេងផ្សេងសមាគមនឹងមានអីសមាគមនឹងគេហៅ ED ឬនាយកប្រតិបត្តិខាងលើនាយកប្រតិបត្តិនឹងគេហៅអីគេហៅគណៈកម្មការនាយកឬក៏ Board of Director ត្រូវតែ Board of Director សម្រេចឬគណៈកម្មការនាយកសម្រេចទើបនាយកប្រតិបត្តិយកមកធ្វើតាមកើតបើសិនណាជា Board of Director មិនសម្រេចទេគណៈកម្មការឬក៏នាយកប្រតិបត្តិនោះមិនអាចអនុវត្តបានទេ UN ក៏ដូចគ្នាអញ្ចឹងដែរបើនិយាយពីប្រទេសវិញក៏ដូចគ្នាដល់ការនីតិបញ្ញត្តិឬរដ្ឋសភាអនុម័តហើយទើបនីតិប្រតិបត្តិឬនាយករដ្ឋមន្ត្រីយកមកអនុវត្តកើតអញ្ចឹងឲ្យយើងយល់អញ្ចឹងកុំឲ្យច្រឡំគ្នាចំណែកឯឧត្តមក្រុមប្រសាជាតិខ្មែរឬឧត្តមក្រុមប្រសាជាតិជនខ្ពស់នៃកម្ពុជាកាលនោះគឺសម្ដេចនរោត្តមសីហនុនេះហើយដែលជាប្រភពអំណាចសម្រាប់តេតងទៅអង្គការសហប្រជាជាតិដូច្នេះមកទល់ដល់ពេលនេះខ្ញុំបានទទួលយកតំណែងជាប្រធានឧត្តមក្រុមប្រសាជាតិខ្មែរជនខ្ពស់ដើម្បីអីដើម្បីតភ្ជាប់រឿងយើងទៅនឹងអង្គការសហប្រជាជាតិព្រោះអង្គការសហប្រជាជាតិដូចតុលាការអញ្ចឹងបើយើងទៅតុលាការយើងត្រូវការអីយើងត្រូវការមេធាវីពីព្រោះមេធាវីជាស្ពានសម្រាប់ចម្លងយើងឲ្យទៅដល់តុលាការពីព្រោះតុលាការស្ដាប់តែមេធាវីអង្គការសហប្រជាជាតិក៏ត្រូវយកឧត្តមក្រុមប្រសាជាតិជនខ្ពស់នេះជាស្ពានដើម្បីអនុវត្តតាមកិច្ចព្រមព្រៀងប៉ារីសក៏ប៉ុន្តែកិច្ចព្រមព្រៀងប៉ារីសជាប់ទាំងកន្លងមកតាំងពីឆ្នាំ1993តែចូលទៅដល់កម្ពុជាហើយអនុវត្តកិច្ចព្រមព្រៀងប៉ារីសមិនកើតដោយសារអីខ្ញុំបានធ្វើការពិនិត្យស្ទីបផ្ទាត់យ៉ាងល្អិតល្អន់កាលពីទិវាបុណ្យខួបកិច្ចព្រមព្រៀងប៉ារីសលើកទី24នៅថ្ងៃទី18ខែ10ឆ្នាំ2015ទាំងអស់គ្នារកឃើញថាដោយសារគេទិញសម្ដេចជានុបានទើបកិច្ចព្រមព្រៀងប៉ារីសជាប់គាំងត្រង់ចំណុចនេះហើយដែលត្រូវធ្វើញត្តិតែងតាំងខ្ញុំដើម្បីឲ្យខ្ញុំតភ្ជាប់ទៅជាមួយអង្គការសហប្រជាជាតិនិយាយរួមខ្ញុំមានដើមទុនឬខ្ញុំមានពិសោធន៍ធ្លាប់ធ្វើការជាមួយនឹងបុគ្គលិកអង្គការសហប្រជាជាតិតាំងពីនៅជំរំគឺជំរំសាកែវនិងជំរំខៅឯដាងឯនោះម្លេះហើយជាក់ស្ដែងគឺធ្វើចេញជារូបរាងដូចជារឿងតឡាកានៅអង្គស្នួលដែលយើងទទួលស្គាល់ថាតឡាកា ICJ ខ្ញុំក៏មានឈ្មោះនៅក្នុងតឡាកា
ICJ នោះដែរហើយដែលត្រូវបានទទួលស្គាល់ពីលោក Coffee Annan ដែលមានលិខិតបញ្ជាក់ជាសម្គាល់ស្រាប់ដូច្នេះមកទល់ពេលនេះខ្ញុំបាននាំមកដល់ថ្ងៃនេះខ្ញុំសូមប្រកាសជូនបងប្អូនដែលកំពុងស្ដាប់ភាគទី5នេះឲ្យបានជ្រាបថាយើងគ្មានវិធីណាដោះស្រាយក្រៅពីនាំគ្នាអនុវត្តកិច្ចព្រមព្រៀងប៉ារីសទេដូច្នេះនៅក្នុងទំព័រកិច្ចព្រមព្រៀងប៉ារីសភាគទី5នេះខ្ញុំសូមប្រកាសជម្រាបជូនដំណឹងដល់លោកអ្នកដែលកំពុងស្ដាប់ក្តីឬក៏លោកអ្នកតាមក្រុមនីមួយៗក្តីសូមលោកអ្នកបោះពុំឬព្រិនយកញ៉ាត់តែងតាំងដែលភ្ជាប់មកជាមួយនេះគឺនៅខាងក្រោមទំព័រ Facebook របស់មរតកកាមេរ៉ាដែលភ្ជាប់មកជាមួយនៅខាងក្រោមនេះស្រាប់បោះពុំបានហើយសូមចែកគ្នាចុះហត្ថលេខាបើសិនណាជាចុះហត្ថលេខាបានហើយមិនទន់ពេញ25នាក់ទេសូមជួយផ្ញើបន្តពី1ទៅ1ឲ្យបាន25ហើយចាំផ្ញើមកឲ្យខ្ញុំតាមអាសយដ្ឋានដែលនៅខាងក្រោមទំព័រនៃញ៉ាត់នោះជាបន្តស្រាប់ហើយដូច្នេះបើលោកអ្នកបានសញ្ញាឧទាហរណ៍នៅក្នុងទំព័រនោះមាន25នាក់បើសិនណាជាសញ្ញាមិនទាន់បាន25នាក់ទេសូមលោកអ្នកជួយផ្ញើពី1ទៅ1ឲ្យសញ្ញាឲ្យគ្រប់25នាក់ហើយផ្ញើត្រឡប់មកខ្ញុំវិញតាមអាសយដ្ឋានដែលនៅក្នុងទំព័រសញ្ញានោះស្រាប់ឬមួយលោកអ្នកផ្ញើត្រឡប់មកតាម Facebook វិញក៏បានឈ្មោះរបស់អស់លោកអ្នកគឺគ្មានអ្នកណាដឹងទេគឺមានតែខ្ញុំនិងម្ចាស់ Facebook និងតំកល់ទុកនៅអង្គការសហប្រជាជាតិតែប៉ុណ្ណោះហើយដូច្នេះការអនុវត្តកិច្ចព្រមព្រៀងប៉ារីសចាប់ពីថ្ងៃនេះតទៅមុខវាអាស្រ័យនឹងអីទីមួយគឺអាស្រ័យនឹងមានការចុះហត្ថលេខាមកមានញឹកឬសកម្មឬច្រើនបាទណាជាបងប្អូនចេះបន្តគ្នាចុះហត្ថលេខាឲ្យបានច្រើននោះហើយជាកម្លាំងឲ្យខ្ញុំមានទឹកចិត្តខំធ្វើការឲ្យកាន់តែសកម្មឲ្យកាន់តែមានញឹកជាមួយនឹងអង្គការសហប្រជាជាតិនឹងទី1ទី2យើងធ្វើការបានលឿនឬមិនលឿនក៏វាអាស្រ័យទៅនឹងគណៈបកដែលរារាំងពីមុខយើងដែរដូច្នេះបាទណាជាយើងមានគ្នាច្រើនហើយការរៀងរបស់គណៈបកនយោបាយមួយមួយដែលតេតិនក្នុងបញ្ហាបោះឆ្នោតក្តីយើងត្រូវហាមឃាត់ដើម្បីទុកឱកាសឲ្យយើងធ្វើតាមកិច្ចព្រមព្រៀងប៉ារីសបានត្រឹមត្រង់សូមអរគុណសូមជម្រាបលា